នៅកោះតៃវ៉ាន់សមយុទ្ធមីស៊ីលដូចនេះជាមធ្យោបាយមួយដែលតៃវ៉ាន់អាចប្រើតតាំងនឹងភាពកុកឃ្លឿនជាញឹកញយរបស់កងកម្លាំងចិនចូលដែនអាកាសនិងដែនទឹករបស់ខ្លួនហើយដើម្បីបញ្ជាការតានតឹងជាងមុនមិនថារវាងចិននិងតៃវ៉ាន់ឬរដ្ឋាភិបាលក្រុងប៉េកាំងនិងក្រុងម៉ានីលនៅសមុទ្រចិនខាងត្បូងទេអាមេរិកនិងចិនបានជជែកគ្នាច្រើនជាងមុនចំណុចរសើបទាំងពីរជាការកង្វល់ដែលរដ្ឋមន្ត្រីការបរទេសអាមេរិកលោកអាន់តូនីប្លីនកិនបានបញ្ជាក់ការពិភាក្សាថ្មីៗនេះក្នុងអំឡុងពេលកិច្ចពិភាក្សាយុទ្ធសាស្ត្រអាមេរិកនិងចក្រភពអង់គ្លេសយើងក៏បានពិភាក្សាពីកិច្ចប្រឹងប្រែងរួមគ្នាដើម្បីធានាសន្តិសុខនិងស្ថិរភាពនៅច្រកតៃវ៉ាន់និងសេរីភាពនាវាចរនិងការហោះហើរនៅសមុទ្រចិនខាងត្បូងចំពោះយើងទាំងពីរការរក្សាសន្តិភាពនិងស្ថិរភាពនិងការរក្សាស្ថានភាពដូចដើមជារឿងសំខាន់វាសំខាន់មិនត្រឹមតែសម្រាប់យើងនោះទេតែសំខាន់សម្រាប់គ្រប់ប្រទេសជុំវិញពិភពលោកដែរនៅក្រុងវ៉ាស៊ីនតោនសភាកំពុងពិចារណាលើសេចក្តីព្រាងច្បាប់មួយចំនួនដៅលើចិនមុនពេលការបោះឆ្នោតប្រធានាធិបតីនៅខែវិច្ឆិកាសេចក្តីព្រាងច្បាប់ដែលទើបអនុម័តដោយសភាស្វាស្វែងដើម្បីកំញើញការឈ្លានពានរបស់ចិនឬបិទគប់កោះតៃវ៉ាន់តាមរយៈការដាក់សម្ពាធសេដ្ឋកិច្ចមកលើឋានៈដឹកនាំជាន់ខ្ពស់របស់ចិនបញ្ហារបស់យើងគឺជាមួយនឹងរដ្ឋាភិបាលចិនមិនមែនជាមួយប្រជាជនចិនទេច្បាប់បញ្ជាចំនួនកោះតៃវ៉ាន់ទទួលស្គាល់ថាតាមរយៈការជំរុញការចុះផ្សាយទ្រព្យសម្បត្តិពុករលួយរបស់ថ្នាក់ដឹកនាំជាន់ខ្ពស់ចិនច្បាប់នេះនឹងជំរុញឲ្យមន្ត្រីបកកុម្មុយនីស្តចិនប្រឈមនឹងកំហឹងពីប្រជាជនរបស់ខ្លួនផ្ទាល់នៅក្រុងប៉េកាំងមន្ត្រីចិនបានវិគុណរដ្ឋសភាអាមេរិកចំពោះការជំរុញសេចក្តីព្រាងច្បាប់ដៅមកលើចិននាពេលថ្មីៗនេះដោយបដិញ្ញាឆ្លើយតបជាមួយនឹងចំណាត់ការតឹងរ៉ឹងបើសេចក្តីព្រាងច្បាប់នោះត្រូវបានអនុម័តបាទទោះបីមានការតានតឹងប្រទេសទាំងពីរកំពុងធ្វើការដើម្បីរក្សាស្ថិរភាពអ្នកវិភាគនិយាយថាការរក្សាការបើកចំហផ្នែកទំនាក់ទំនងយោធាគឺសំខាន់ដើម្បីបញ្ជៀសការយល់ខុសមានការសន្ទនាទាំងនេះដើម្បីដកចេញការនិយាយស្មានពីការវិភាគថាតើហេតុអ្វីបានជាចិនកំពុងធ្វើអ្វីដែលខ្លួនកំពុងធ្វើនិងអ្វីដែលយើងអាចរំពឹងទុកក្នុងបរិបទអរិយាប័ត្រនាពេលអនាគតហើយការនេះបង្រួមចន្លោះប្រហោងនៃការគុនគូខុសឬការយល់ខុសអំពីគោលបំណងនៃទង្វើរបស់ភាគីម្ខាងក្នុងដំណើរទស្សនកិច្ចទៅកាន់ចិននាចុងខែសីហាមន្ត្រីទីប្រឹក្សាផ្នែកសន្តិសុខជាតិប្រចាំសេតវមានលោក Jack Sullivan បញ្ជាក់ថាលោក Joe Biden នឹងជួបពិភាក្សាជាមួយលោក Xi Jinping ក្នុងប៉ុន្មានសប្តាហ៍ខាងមុខទៀតនេះពីរដ្ឋធានី Washington ខ្ញុំជឹងភូជិន VOA